ចាដើមផ្កាខានឃើញយូរក៏ខានផុសយូរបាទមកមើលដីនៅនេះនៅប្រទីស្រីហ្នឹងឃើញដើមនេះគេដាំណាបងប្អូនដូចមានប្រហែលដើមទេនេះដោះចេញផ្កាហើយនេះមើលផ្កាវាបងប្អូនអូដល់ពេលរដូវប្រាំងគឺនៅសល់តគុលទេបាទឥឡូវគេចេញផ្កាជាមួយហិតតិចមកអានេះថ្ងៃឡើងអត់ស្ឺក្អូបទេបើយប់ឡើងគឺក្លិនក្រអូបបាទផ្កាផ្ទៀមចាស់ស្ត្រីបាទឬក៏កភ្លឹងបាទបងប្អូនអូយវាល្អណាស់នេះហើយបងប្អូនមើលអំលុបទឹកឈឹងនៅដើមក្រោមដើមដូងផងបាទគេល្អល្អមែនទែនបាទខ្ញុំខានផុសយូរបាទផុសយូរបាទហើយមើលមកលុបទឹកឈឹងបាទនេះនៅខាងខេត្តសៀមរាបស្រុកបន្ទាយស្រីណាបាទបងប្អូនទាំងអស់គ្នា។